mà đá này thôi enemy bạn smart mà đá này qua bên nó bể tới enemy một tiệt kia tới khỏi tiệt rồi nâng phần hai game này cứ bồi rốn ọt dô chưa được phai thế đó nè nâng ọt xe dô chưa được phai vô mà tôi chỉ mình phơ với tôi chỉ mình cho hết á ọt dô vô mà cho hết phong ai phong chung phần tế super rất thì ếch có sắc chất dô cho mới nâng chưa được phai mà xa là khách có thật là dô chưa được phai mà xa start là bay start cho thêm phai một mốm nên xa đi đến thông ở râu ra thông thật là xa bộ phong đá thật là xa có chỉ là tên lọc quá đây hợt nâng nâng ấy thật là xa phía này cái kế nó cứ thật là lọc mình lên thôi chứ บ่จึ๊กก็สู้สวัสดิ์ก็มากันการประกวดเรียลซีซั่นปัจจุบันนี้ได้อีสปอร์ตในក្នុងเกมซีปีจํานวนเกมนี้ตาอาจจะเชิญเชียร์รูปเพียร์ 2 โซนหรือก็คัมแบ็คอิสเรียมาวิ่งหรือก็อย่างไรก็ยังมันตอนเดิมที่เพียร์เปลี่ยนเพียร์เรียกเล็กแต่เมื่อไซแลนด์แต่ฟองค้ามีการเคลียร์แลนด์ก็เลยเชียร์มีการแกงแต่เรื่องมีเนียนด้วยคณีบ่จังอะไรยังเคยง่ายจํานวนการจับตามเอ็กซ์เพอริเรนซ์คือชลุคณีมันจะจับ คือเรื่องไฟมือสมานี่ไอ้บ้านที่คุณเป็นการกับล็อกช่างกันเลยได้ไอ้แฟนสกัดตมรุมมันเยอะตั้งช่องแข่งมีนการตือระเงยระเงยไอ้เด้บ้านช่างก็เยอะเคยสมัยสปาร์ตที่ไอ้ก็เยอะสมัยนั่งจุ่มคอมมอนเบสิกคอมมอนคอมมอนเบสิกเยอะคอมมอนเบสิกมาล้อมเด่นไม่ได้ไปดังล้อได้มีนอันดับเทียร์ตั้งเยอะมีอันดับเทียร์ตั้งที่มวยมันเยอะเยอะ โยอาฟิสคอร์ให้ไม่ใช่คอร์ดิฟเฟนต์ตัวมวยเต้าไว้ช่วยแค่บอลปิกไซส์ไฟไซส์ไซส์ช่วยนักไซส์ยอดนักช่วยเฟิร์สบล็อกเคียร์ปีเฟลกบ้าจมูกนักกาโจมอเพลียมส่งแชมป์มาเนี่ยปีใบใดเลยนึงไงบ้าจมูกนักกาแชมป์ก็มาเลยเลยกับซานกันยาเว้ยจ้าสิโอ้จอห์นนี่พัดยังไม่ได้กระโปรงแต่ทุนก็โก้ด้วยใครบ้างไหมบ่จมูกนักกาโจคําเอาเอาแต่ในบ้านเคยยังตามแฟนนี้บางนี่เห็นงุนติดได้บ่มาแค่บอลแค่บอลแต่มันยังเคยได้คงมาแค่บอลพี่แค่บอลแต่สําคัญลื่นบ่คือกดแฟนนี้บ่กดคือลื่นคลางอยู่ในแม่นแต้นจังเอาบ้านบ่ยังเมื่อแม่นแต้นมาสี่ซุนในក្នុងลีกเกมก็คือกดเมียนดิเมจสเตอร์ตากรุ๊ปแลนด์ให้บ่มันท่าอิสเปอร์แลนด์ก็ได้โดแลนด์ได้คือสัตว์ดิเมจบ่จังบ่ซั่นสิเท่าๆนี้กดเพื่อออดมาออเด้คือโอ้เตยช่วยกันจับก็จับโลดบ่อยอมรับช่วยกันแ
លៀងលៀងជំរឿនសត្វទឹកនៅតែអាចយកបានសិក្សាពី Dark Ride Esports បាទហ្គេមទៅជាធម្មតាយើងមកស្វិតមែននេះហ្គេមគឺយើងត្រូវលេខអាកាសហើយយើងត្រូវឈ្នះបើអត់ឈ្នះអាចនឹងគេលេងបើគេបើឲ្យគេលេងបែនហើយបាទព្រោះថាគេដឹងពីរបៀប counter គេនឹងខ្ចីតាខ្ចីផ្កាថ្វាយព្រះហ្នឹងរបៀបចឹងបាទអាយធំចឹងគេលេងថ្វាយធំ Golden សម្រាប់ឲ្យរុននៅនាំមកតិចតួចបាទគាត់ថាចាញ់ខោអាយធំណាស់ណាទេបាទល្មមបើតា jungler អូ logo jungler គឺបែរជាដាក់ខ្សែនាំមកមិនញេបទៅលើផ្លិចវិញណាស់បាទនេះត្រឹមតែ3នាទីអាយធំទេបាទតោះជាមានការនាំមកខ្លាំងណាស់ទេបាទណាមួយ total មិញគឺដាក់ដៃ e-sport អ្នកយកបានអឺដាក់ទៀសមួយបាទបាទ5នាទី5នាទី1បាទបាទគាត់ចង់ចំណេញ stack ចង់តតយក stack ពេកបាទ spam មួយជើងមួយជើងគឺផត់ stack ផត់ជាមួយនឹងអាតែមួយ yes 100 110គ្រួយមកហើយជាមួយនឹងចន់នេះផាត់ក៏ចេញជាមួយនឹង Thunderbell ដូចគ្នាបាទចន់នេះ EC ត្រីផាត់3ទៅ3នាទីសាច់ផាត់ហើយហ្នឹង3នាទីដំបូង EC ត្រីផាត់ហ្នឹងស្មើសាច់ game ល្អមែនតើມັນទោះជាមានការ kill នាំមក2ទៅទល់នឹង1ប៉ុន្តែបច្ចុប្បន្នកាលដាក់Rai eSport នៅតែឈរនៅ
បាននឹងល្អនៅ early game ដើម្បីឈួរទៅដល់ mid និង late game ហ្គេមនេះបើសិនជាឈានឈានកូពីជាមួយនឹង Asira ជាមួយនឹង Ultimate របស់ Asira ល្អជាងចំណេញបោះបោកចូលតាមដងជួយការចូលស្តាន់ព្រាមព្រាមមានការលោតបោកស្តាន់លោតចូលតាមដងបោះបោកចូលជួយផ្លេចបាត់បោកជួយផ្លេចខ្លួនណាជួយការកុំចាក់ជាប់ខ្លួនគ្នាបាត់ហើយជួយការលោតជាបន្តពីចូលនេះផាត់បោកហើយជួយតែសាយក៏ដូចជា Super Anti អាយបោកគ្នាវាយជាមួយរបស់រត់បាត់បោកជួយផ្លៃរត់ដូចខ្លួនណាឈានឈានបោះជាមញ៉េតរួចទៀតព្រាមព្រាមសរស្រីមកដូចខ្លួនណាស្រីមកចង់ទៅណាសរសាច់ជួយការចាប់កោចុះពីរត់បាត់បោកជួយយ៉ាមីកាសេដូចគ្នាយ៉ាមីកាសេគាត់គ្រីទីពេកបែងគាត់ដូចអត់ដឹងថានៅប្រេសឡានៅ early game គាត់មានអីខ្លះគ្នាយើងអត់អីខ្លះចឹងគាត់គ្រប់ចូលទៅចាប់គេឲ្យដើម្បីទុកឲ្យដាក់ខ្សែវាយដាក់ខ្សែគាត់ដឹងច្បាស់ថាដើម្បីបើគាត់គ្រប់ទេដើម្បីវាយនោះលើខាតបាត់ហើយនេះហើយចំណេញគេកាប់ពិតក្លាធ្វើចំណេញតែធ្វើខាតបាទយ៉ាមីកាសេបាទគាត់បានវែងឆ្ងាយមើលការសម្រេចចិត្តចូលទៅចាប់ទៅលើ enemy ព្រោះយើងចាយមិញគឺ damage និង skill ច្រើនណាស់ទៅលើគេបាទមិញបើសិនគាត់លេងធម្មតាធ្វើចិត្តស្ងប់អាចនឹងយកបានតធនេះហើយគឺក្របវិញហ្នឹងបាទបាទលើបែរជានៅតាមតម្លាហ្គេមឡើងហ្គេមនេះបើធ្លាយតន់ LED ធ្ងន់នេះយេ LED គឺដាក់ខ្វាយបាទ LED ធ្ងន់ទៀតបាទឡើងមកនេះបាទខ្ញុំតើហើយជាមួយនឹងការចូលមក invade ជាមួយនឹង orange មើលយកតែជា retry យកបានបាទហើយបាទ flick មិញគឺអត់គាត់មាន retry ទេព្រោះថាគាត់ retry យកថលបាទហើយបាទអញ្ចឹងណាមិញការសល់ retry នេះក៏ម្យ៉ាងដូចគ្នាព្រោះថាគាត់ចាំយកជាមួយនឹង blue របស់បាទតែបាត់បង់ជាមួយនឹង red មានអារម្មណ៍ថាដាក់ retry ចូលមកក្នុងថ្ងៃទី2ឬកាច់យកតែមែនតើអ្នកគ្នាគួរធ្វើការ redeem យកជាមួយនឹង redeem ពួកគាត់នេះដើម្បីទទួលបានជាមួយនឹង skin effect បាទណាមួយ week 1 day 2បាទយើងធ្វើគ្នាតិចហើយបាទចឹង5នាទីនេះគឺខៀលទៅនៅស្មាតនេះ auto 4តែ goal គឺក៏មិនលើសគ្នាប្រហែលដែរតិចជួយតែប៉ុណ្ណោះមានអារម្មណ៍ថា stick នេះត្រង់ហ្នឹងស្ទីងនេះត្រង់ហ្មងណាចុះគាត់ទៅម្ដងហើយមានអារម្មណ៍កាញ់អាពេលអត់ទាន់ពេលដល់សើញញញបាទឥឡូវហិញញញញញមានអារម្មណ៍ចុកហ្នឹងលឿនលឿនជាមួយនឹងការចូលពឹសជាបន្តជាមួយនឹង fly boxing បាទបាទយើងមើលកាមេរ៉ា fly run គាត់ឃើញមុខទេគឺជាកងទេបាទបោះបោកវោវាយយកដំណើរជាមួយនឹងការគប់ផង counter skill គ្នាឯងបាទហើយ no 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 កន្លែងមិញគឺអត់ត្រូវបោះទេជាមួយនឹង trimatizy នេះមកបោះមកធ្ងន់ណាបោះមកគេចន់មិញហ្នឹងយីទៅមនុស្ស2នាក់ដែលត្រូវបោះនៅពេលដែល Sira មាន passive ហើយនឹង trimatizy បាទបើមិនជាបោះចូលមកអាចមានរឿងផ្សេងកើតឡើងដូចគ្នាផងដែរតែបោកតែមិនដាច់Boss ព្រោះនៅ early game damage មក super attack មិនមានតំយកមកជាមួយការជប់ជួយ revive ហើយដូចគ្នាមកដែរជាមួយការចូល stand គឺលើ3មកគេការ flicker ដូចគ្នាមកដែរបោះចាប់ជាប់បាត់ហើយជួយ fly run fly run មានការតតថយតទៅពេលដូចគ្នាមកដែរព្រមព្រមជួយដល់ soul out ខាងនេះផាត់អានេះមានបញ្ហាជួយជប់កក់ដូចគ្នាមិនតជាបញ្ហាដូចគ្នាមកដែរព្រមព្រមជួយដល់សមាជិករបស់កាន់ធីមបាក់រ៉ៃ sport ក៏មានការតថយ total ក៏មានការ spawn មកដូចគ្នាមកដែរបាទអូយ៉ាមីកាសេបាទជាមួយនឹងការចាប់បានទៅលើ fly run បន្តែជាមួយនឹង mandas អូយអូយជាមួយនឹង20សំដីលយបាទមិនប្រុស20សំដីលយហ្មង click អត់ឲ្យត្រៀណា click អត់ឲ្យត្រៀណាអរិសំខាន់ objective ចាញ់ដាក់ខ្សែតាំង game ទី1ចាញ់ level ក៏ដឹងដែរបាទគាត់នឹងសាគាត់នឹងសាជាមួយនឹងរត់ super rtx ជាមួយនឹងធម្មរបស់ super rtx ឡើងទៅច្រើនដល់ច្រើនដល់បើសិនចូលដល់ mid game ដល់ debut គេកាន់ឆ្នាំអូចាប់បោកវាយជួយដល់បោកស៊ីព្រាបៗបោកអត់ទីទៅអើយប៉ាំង flicker បោះមកខាងក្រោយបោកវាយទៅលើ fly បោកស៊ីនេះគ្នាមិនដែរចាប់កោចុះបេរ៉ូពុះបេកបោយកតាមដល់ខាងណាឈៀនឈៀនក៏មិនដល់នេះគ្នាមិនដែរជួយដល់ fly រត់ត្រូវយកដាក់ស្អីដាក់ស្អីញ៉ាំមកដាច់នេះគ្នាមិនដែរឈៀនឈៀនការដេញតាមមិនដែរយកក្រោយគេមិនដែរវាយដៃនឹងដាច់មិនដាច់ទេលងកាក់បីបាត់ហើយជួយដល់ឈៀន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 ចុះទៅណាព្រាបៗជួយដល់ការបោកខែបោកពីកបោកតាជិះដល់ជួយដល់ការបោះមកខាងក្រោយនេះគ្នាមិនដែរបាត់បោកជួយដល់យ៉ាំមិនកសេតូចគ្នាបោះឆាប់បាច់ក្បាលខ្ទេចយកបោះមកជាមួយនឹងហ្វេននេះមកកែបោះមកកែបោះមក50ច្បាស់បាទពីខាងហ្វេននេះរបស់ flick តែណាមិញគឺមានអារម្មណ៍ថាវាយមិញរៀងបតិបតាញ៉ៃញ៉ៃខ្លាំងពេកបាទខាងដាក់ដៃមានអ្នកចូលមានអ្នកបោះមានអ្នកដកមានអ្នកថយកណាដែរជាមួយនឹង stick មុននឹងក៏រៀងលងជើងដែរចូលទៅរៀងជ្រើពេកគ្នាជួយក៏ជួយមិនតាន់កណាដែរអ្នកដែលសោះឈាមគឺសោះឈាមសើពាក់ពាក់កណ្ដាលចឹងធ្វើឲ្យដាក់ខ្សែគឺគាត់ពិបាកចូលបើសិនជាមិញអីដែលគាត់ភោកបានទៅភោកបានឡូ2អ្នកឯកាន់តែឡូតែអ្នកដែលឡូមុននឹងគឺមានតរុននេះរុនដាលឡើងដល់ផុតរៃបើបាទនឹងចឹងដាក់ខ្សែគាត់ទៅជួយអត់កើតទេណាមួយឆ្ងាយខ្លាំងពេកបាទហើយគាត់ខ្ជិលបដូរខ្លួនឯងមកបើសិនគាត់ណាច់ទៅហ្គេមអាចធ្វើនឹងខ្ញុំមានអារម្មណ៍ថាជាមួយនឹងខាងក្រុមដាក់រៃ e-sport គាត់ពេលគាត់ធីមពេលគាត់ធីមហ្វាយនឹងការសម្រេចចិត្តចាប់ទៅលើខាងក្រុមជីសុសគាត់អត់ទៅមើលជាមួយនឹងគ្នាគាត់នៅប៉ាំងជាមួយនឹងការលោតចូលអាតាមេបន្តែកិច្ចផាត់តទៅពេលនេះខ្ញុំមិនដឹងពីដាក់សាយបាទតែយកបានរ៉េអូរ៉េងយកបានទេជាមួយនឹងដាក់សាយបន្តែស៊ីរ៉ាឆ្នែលលួយប
ានដូចគ្នាចឹងម៉េចជួយរកបោកបោកយកតែម្ដងជួយរកបោកអត់ដើម្បីជួយអីមួយជួយទៅបើវាយមកយកតែម្ដងយើងមានកេសេបើជាបណ្ដៃមកអើយជួយសាប់រទីអីវាយអស់យកសាក់បែបនេះបើតែមានកែមកហៅមកដូចគ្នាបណ្ដៃជួយផ្លេអីជួយស្តាន់មិនមានបញ្ហាជួយរកចុះស្តាន់ដូចគ្នាមកណែចុះនេះផាត់សាជាបណ្ដៃព្រៀបព្រៀបដាក់សាយកាត់កាច់ស្គាល់ធនាឆ្ងាយជួយរកចូលទៅងាំងាំណែរេព្រៀបព្រៀបបាត់វត្តមានរបស់ C U 0អបារហើយអត់វាយលោតយោមិនបើសិនជាគាត់សេវអាគុកនឹងមុននឹងតិចគឺគុកជាប់អញ្ចឹងគឺអាចមានបញ្ហាហើយ flick បាទណាមួយក៏មាន blue boy ណាពេលមកមិញណាមិញមានមកដល់ flick មិនអត់មានហ្នឹងហើយ blue boy តាមកៅហ្នឹងអញ្ចឹងធ្វើគាត់ពិបាកដែរអញ្ចឹងក្រុមទី2គេថាត្រូវការសម្រាប់ចិត្តឲ្យច្បាស់មែនតើ let him let him ចាំ let let game មួយយ៉ាងម្នាក់ដែរបើយើងគិតទៅសម្រាប់ក្រុមទី2 let game មានមួយយ៉ាងម្នាក់ដែររត់អីក៏មាន damage ដាក់សាយក៏មាន damage ដែរសម្រាប់ខាងក្រុម C0 ជាមួយនឹង flick ក៏មាន damage fly run ក៏មាន damage បាទប៉ុន្តែអ្វីដែលសំខាន់ដល់កន្លែង hero let game គេឡា2 hero បាទបាទតែសំខាន់ដាក់ខ្សែ farm លឿនខ្វាមលឿនមកណ៎លឿនតែស៊ីដល់មុនមែនយេដល់ខ្សែគាត់លីតជាមួយនឹងបើនៃការ invade បានណាមួយទៅថកអញ្ចឹងដូចនេះអូ flex ចាស់បោះបោកយកតែម្ដងជាមួយនឹងយ៉ាមីកេសេខាត់ក៏មានកោដូចនេះចុះស្តាន់វិញនឹងព្រៀបនេះលោតជាន់12ជាន់តែម្ដងចុះនេះផាត់បាត់បោកជាមួយនឹងគ្នាមិនដែរផ្លៃរុនយល់រត់ចាក់ជើងមេស៊ីតើឲ្យប៉ាំងពងប៉ាំងមកបាល់ទៀតពីមានបញ្ហាប៉ុន្តែឈឺចិត្តគេបង្ហាញទីវាយវិញយើងទីមកណែតែបាត់បងជាមួយនឹងឈៀនឈៀនមកហើយបាទជាមួយនឹងការបោកវាយទៅលើយ៉ាមីកេសេមុនគេព្រោះសាមុននឹងគាត់ដាច់ជីវិតពីបើពេលនោះសម្រាប់ចិត្តវាយមួយសាទៀតដឹងថាគ្មានជីវិតតទៀតទេនៅយកបានជាមួយគ្នាយកបានជាមួយនឹងលោតខាង See you soon ចុងចង់និយាយថាចុងនេះផាត់ហ្គេមនេះលោតជន់បានតែ2ដងបាទលោតបាន2ដងដាច់យោអឺសម្រាប់ See you soon បើពេលវាយជុំនេះគាត់ធំណាហ្នឹងហើយពេលវាយជុំនេះអាហ្នឹងបានគាត់ធំព្រោះសារគាត់អឺរ៉ូរ៉ាគាត់មានជាមួយនឹងអឺត្រេសឡាហ៎តែខ្ញុំឆ្ងល់គេឈៀនឈាមមិនអត់កូពីអាស៊ីរ៉ានតែកូពីឯណាផ្លៃបងទីណានេះអីបងអូតែជួយកាមេនេះបោះបោផែលស្គីននេះអាយស៊ីកុំឲ្យខំបានហើយចុះតាមបៃរ៉ូដូចគ្នាផងដែរជួយកាបោះវាយយកតែម្ដងតែស្អាតដកថយចាំពេលលេងដូចគ្នាផងដែរជួយនឹងឈៀនឈាមពីការកូពីខោទៀតហើយកូពីចាំទៀតហើយព្រៀបព្រៀបបោះជួយនឹងសុខរទីអាយតោអាយហ្វ្លិកចង់នឹងបោះគេបោះចូលវាយដូចគ្នាផងដែរតែមិនចិត្តឆៅនោះទេដកថយមកវិញដូចគ្នាបាទម៉ាំងស្ញាញ់ម៉ាំងកកម៉ាំងស្ញាញ់ម៉ាំងកកខ្ញុំបងឆ្ងល់គាត់កូពីអេឌីតមកហើយសំខាន់បោះគ្នាមកគឺបោះមកគេវាយយើងហ្នឹងហើយបាទគាត់ចង់កូពីអេឌីតមកបន្តមកគាត់ប្រើប្រើអាតម៉ែតបោះអេឌីតហើយប្រែកាលាចាំបោះបោកវិញមែនយេប្រាក់ខាតតែមិនបានបោកបោកហ្នឹងហើយតាខាតតាបានឆោហ្នឹងហើយចូលមកស៊ីកាមេរ៉ាតកោមួយងាវធ្ងន់យឹបធ្ងន់យឹបហ្នឹងហើយអញមុនហ្នឹងខាន LED ឥឡូវលែងមាន LED បាត់ហើយមួយ LED ផ្លែ225មក LED ទៅអត់ហើយមក LED 225ទៅទៀតបោះជម្រើបោកស៊ីជម្រើការចាប់កោមួយជាប់យ៉ាមីកាសេបាត់បងយ៉ាមីកាសេចង់នេះផាត់លោតជាន់បាត់ពីរដងបាត់បងជម្រើបោកស៊ីមកវិញដូចគ្នាមកដែរចង់លោតជាន់មកទៀតប៉ុន្តែឆ្កែទៅអើយឆ្កែហើយដាក់ខ្សែទៅហើយដាក់ខ្សែកណ្ដាលដូចគ្នាមកដែរទៅហើយម៉ាំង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 ផាសិលលៀបលៀបអត់ជម្រើផាសិលអើយចង់ទៅណាសាសាច់ប្រាត់បាត់បងអាស៊ីរ៉ានេះគ្នាមកដែរជម្រើការបាត់បង4ហេរ៉ូបាទ4ហេរ៉ូធ្ងន់មកជាមួយនឹងការបដូផ្ដាច់17ពីយ៉ាមីកាសេក៏ប៉ុន្មានប៉ុន្តែជាមួយនឹងការគប់ជើងអាថ្មីក៏ដូចជាចូលខាំអៅអៅពីខាង Dark Side យកបានជាមួយនឹង4ណារ៉ូពីខាងសមាជិករបស់ Dark Ride Esport ធ្វើឲ្យស៊ីសុតដកឃ្លៀមកថ្នឹបដែរបាទចាំប្រិមត្តដែលជាកូនទា Little Dark ខ្វាក់ខ្វាក់សូមសម្លេងហើយ Dark Ride Esport 1មកបកកតាស៊ីសុនអាចនាំជាមួយនឹង Dark Ride ទៅលេងជាមួយនឹង Game ទី3ក៏សូមសម្លេងហូ1បាទអូគូនញ៉ាំយកតាមដងហ្គេមបន្តកាសក្តីហើយដូចគ្នាមកដែរភ្លាមៗជម្រើសមាជិកក្រុមទី2ហ្គេមក៏បន្តបញ្ចប់ភ្លាមៗយើងចាំមើលទាំងអស់គ្នាអានិមេធីមហ្វាយណាដែលក្រកក៏ក្រើកដែរឬទេបាទបងនៅខាងលើក៏អត់មានអ្នកមកឃ្លៀរដូចគ្នាហោះមកឲ្យមួយមួយចុះមួយហេបោះជួយគ្នាមួយបោះជួយគ្នាចង់ទៅណាកុំលេងដីភ្លាមៗជួយការបោះពីកបោះបីកបោះជួយការចាប់កោជាប់អស់បាទហើយចង់ទៅណាសើចភ្លាមៗកុំឆ្កាមកដូចគ្នាមកដែរជួយចូលនេះផាក់ក៏យ៉ាមីកេសេអឺអបោះអឺដាក់បើរត់បងជួយបើរត់ដូចគ្នាមកដែរដាក់ខ្សែបើស៊ីរ៉ាហ្វ្រីក៏ដូចជាភ្លេចអានេះមានបញ្ហាប៉ុន្តែបែកឡាយ3មកទីស៊ីជួយរបស់បើដែរជួយ3ទៅ1យកទៅជួយការបោះបីចុចជួយកោចង់ទៅណាសើចខ្លាច់ខ្លាច់បើបោះជួយ3មកបាទបាត់បងមួយនេះសតាហ្វ្លិកតែម្ដងបយចយកំពុងតែងាងសោងាងខ្លាំងមែនតើបាទជាមួយនឹងវីរៈម្ដងជេអូវ៉ាគេដឹងថាសារគាត់អត់ឃើញម៉ែបោះដាក់ខ្សែគាត់ដឹងតែលោតកើតលោតកើតទៀតយ៉ាងមិនដែរជាមួយនឹងការធ្ងន់យឹបយកតែម៉ែអូយមានគេមានតែឆៃដែរទេអូយគេគេមកដាក់ជាមួយហ្វ្លិកចង់ទៅណាបន្តែមានការបោកលោតយកតែម្ដងជាមួយការបាយលោតលោតអ៊ីនហេនគឺជួយយកបាយពីដឹងហើយអ៊ីស្ពតអូឡ
ើងមកមកបាទ see you soon 40k goal បាទអញ្ចឹងអឺជាមួយនឹង Koi Robot គាត់មិនអីធ្វើហ្មងអញ្ចឹងគឺប្រវត្តិលេងប្រវត្តិលេងខ្លាំងចាំមើលបងប្អូនថាឡនមួយនេះ see you soon and defend បានដែរទេ see you soon គឺឬក៏ see you later យកទៅទៅគ្នាទៅតាអរេព្រោះសារគេនេះឡនគឺយកបានយល់ទេតែចោលទេយើងកំពុងចាំបងប្អូនទេមិនខ្វាយយកទៅព្រោះការលោកតំជួតបងប្អូនបងប្អូនមានជួយបាយកណ្ដាលតែគ្នាមកដល់ព្រោះការបុកបាយបន្តដូចគ្នាបបងជួយបងស៊ីបងស៊ីមិនច្បាស់ទេកុំជួយជើដាក់ថ្មីជួយដូចគ្នាបបងជួយបងស៊ីបបង3អេរ៉ូសត្វ2អេរ៉ូតែប្រសិនអាស៊ីណាក៏ដូចជាព្រឹកដូចគ្នាមកដែរជួយការកុបទីនេះខ្វាយតែយកទៅដល់ជួយបាយទៅកាត់ទីដាក់រៃ e-sport ចាំមកដែរជួយនឹងកៃរីម៉ូតទៅឲ្យជួយហោទៅឲ្យហោមកដូចគ្នាមកដែរលៀបលៀបមីនីត clear off ជួយអាយ៉ាចូលកៃរីម៉ូតលៀបមីនីណាមីឡាដូចគ្នាមកដែរជួយការ clear យកជួយមីនី3ប្រៅលោកនៅខាងលើក៏បន្តគ្នាដូចគ្នាមកដែរសមាជិករបស់ខាត់ទីដាក់រៃ e-sport អាចនឹងបុកចូលដែរឬទេយកចាំមើលទាំងអស់គ្នាពីការកុបយកបាល់ទី2នៅមីឡានបាល់ដូចគ្នាមកដែរជួយលោតនៅខាងលើមានអ្នកតាមលោតដែរទេលៀបលៀបជួយមីនីកណ្ដាលក៏ទៅដល់មីនីខាងក្រៅក៏ទៅដល់យកបាន2ប្រៅមីនីកណ្ដាលតោះមានអ្នកបុកក៏ចង់កត្រូល1-1ដល់វិញដូចគ្នាបាទលេង1-1ឃើញទីខ្សៃក៏មកចង់ក្តិចត្រួយបាទងន់យប់ណែតបបានអត់លែងធើទេចូលដល់នេះសុខប្លែតហ្នឹងលុយគេច្រើនណាស់ 48k បាទអឺរ៉ុកគី player ល្អល្អមែនយល់មែនរដ្ឋីខ្ញុំឃើញតាំងពីម្សិលមិញល្អរដ្ឋីតែនិយាយដល់រដ្ឋីខ្ញុំឃើញគាត់តាំងពី Academy Tournament អីគាត់ទៅលេងល្អឆ្ងាយហ្នឹងគាត់នៅទីមួយគេនៅក្រុតនៅក្រុតអីគាត់នៅក្រុតបាទតោះមកចូលឲ្យគេអ៊ីមរៀម Yes Yeah Yeah បាទឃើញថាជាមួយនឹង Demake ឥឡូវចូលដល់ Let Game គឺច្រើនមែនតើអាចប្រហែសបានដែរប៉ុន្តែអ្វីដែលត្រូវសេវគឺ Immortality និង Winter Crown ទៅអើយចូលនេះផាត់ព្រាមព្រាមភ្លេចអត់មាន Mercy នោះទេអើយចាស់កំដុំឆែកកំពីខោដូចគ្នាបងណាព្រាមព្រាមបាទចាស់ពុះទៅអីពុះចាំយើងចូលកំពីពុះហ្មងចាំអត់តែបងពេលនេះមួយផ្លែតណាមួយផ្លែចឹងយើង Cancel ទៅណាមួយឥឡូវវា 100% ទេចឹងទូដល់ Enemy ប៉ុណ្ណាយើងប៉ុណ្ណឹងដែរបាទប៉ុន្តែជាមួយនឹងការយកបាន2ផ្លូវនេះចង់សើងងណាមួយ Fan នេះ Late Game ឥឡូវបើក៏អត់អីក៏អត់ទៀតរំពឹងទៅលើ Team Fight របស់គាត់ហើយណាមួយគឺ Team Fight ក៏ជ្រុលនឹងពេលគេចូលមកបើរុនគាត់បានរត់ណាមួយ Prono ដែលយើងដឹងពេលដែលគេមកក៏ជ្រុលយើងប្រហែលកិច្ចណាវាមានតែម្លាយងាវបោះបោះវាយជួយរបស់ស៊ីយកមុនគេតែប៉ុន្តែបងស៊ីមានកាប់លិកថយគាត់ពេលនេះតែអត់ទៅណាស្រីមើជួយការចុចចូលសាច់ចុចកោខែកតាដូចគ្នាបានជួយការជាប់កតេចិត្តកោដូចគ្នាបានមកជួយរបស់ឲ្យបងស៊ីព្រៃយ៉ាចុចណាយកព្រៃព្រៃអស់ជួយការអាចរបស់ខាងទីដាក់ដៃ e-sport ការដកថយមកវិញបងវាណាឆក់បាក់គាត់ចុចត្រូវឯងដោយសារមិញឲ្យ flick លេខចកេះណាមួយឲ្យ flick លឿនពេកអញ្ចឹងគាត់មិនអត់ដឹងបើសិនជាទីហោណា flick ចូលមកអេធ្វើ back team fight ជួយការបុកវាយទៅលើយ៉ាមីកសេយកតាមដល់ព្រៃព្រៃជួយឡតចកកើតអើយគុំកជ្រោតកជ្រោតអាចនឹងបាក់ធនុបដូចគ្នាចាប់ប្រសេសិនមកវិញចាប់ប្រសេសិនមកវិញគណៈដែរជំរុញឡោះស្ពតមកក្នុងរយៈពេលតែមួយបៀទៀតតែម្ដងហ្វេននេះដូចអាចមានជំនួយអំបើនោះទេប៉ុន្តែយើងក៏លេខមួយជំនួយទីម5នេះគឺខាងសមាជិករបស់ស៊ីស៊ុនគឺគាត់ចាប់បានជំនួយប្រសេសិនល្អល្អបានមុនគណៈដែរក៏មានការជន់ជំនួយសិនត្រីមើលជំនួយម៉េបគ្នាគ្នារបស់ម៉េបរបស់គាត់ដូចគ្នាគាត់អាចនឹងម៉េបដឹងថាអេនមីគឺនៅកន្លែងណាដែរទេយ៉ាងនេះទេមានជាមួយជីវិត2ហ្វេននេះបើនៅធ្វើការស្ពតមកក្នុងរយៈពេលតែមួយបៀទៀតតែម្ដងខាងសមាជិករបស់ដាក់ដែរឯងមានការបាយបោកយើជំនួយនឹងឡោតឲ្យដែរទេគណៈដែរសេប៉ាតលេវូអ៊ូវូក៏ធ្វើការដើរមកតាមផ្លូវដូចគ្នាបាទលៀមលៀមនៅតែតវ៉ាបានដូចគ្នាពីស៊ីស៊ូបន្តបញ្ចប់មានការជះឆែកម៉ាបឃើញជាមួយនឹងត្រីម៉ាទីស៊ីដូចគ្នាបងដែរមិនតបញ្ចប់ទេឡតក៏អត់តមានអ្នកកេះគៀវដែរបាទមាញ់មាញ់ហ្នឹងគឺបោអត់ដាច់ទៅលើជាមួយនឹងបុកស៊ីតែតែបោបោបានដែរទេគេដល់មុនបានហើយជាមួយនឹងការវ៉ាស្គីពីយ៉ាមីកាសេបោអត់ស្មានយកតែដល់ជាប់ជួយត្រីម៉ាត្រីម៉ានេះមានបញ្ហាប្រតាមបាត់បងជាមួយនឹងបុកស៊ីដូចគ្នាបងដែរចកភាស៊ីរ៉ាលៀមលៀមជាមួយនឹងមីណូលេឆាឆ្កែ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 អូដោយដោយស្គៀតតន់ទៀតដល់តែផ្លេចតែម្ដងកៃរីម៉ូតអានេះទៅបានទេជួយកែកៃរីម៉ូតកៃរីម៉ូតកៃរីម៉ូតមានមកអើយជួយកាត់ទៅទៀតពីផ្លេចដូចគ្នាបងជួយផ្លេចផ្លេចទៀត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 ចៃយូរពីតរសូលក៏បានដែរលោហាងរាយអ៊ីស្ព័តជួយមកកាហូបប្រជាជើងមកវិញដូចគ្នាជួយលទ្ធផល2តរសូល